ូលក្នុងហើយគឺស្លៀកបុរាណពុតមកហើយបងប្អូនគ្នាគឺស្លៀកបុរាណពុតទៀតហ្នឹងហើយចុះអត់ដងមិនអត់ពុតទេធម្មតាចឹងណាហើយអញ្ចឹងអាណានោះបានមកណាថ្ងៃនេះអំសុំបងឯងខ້ອຍមកឯងធ្វើខំសតដល់ឋានប្រចាំមកណាអីហ្នឹងម៉េចទៅធ្វើខនសឺតឋានប្រចាំយើងមានអតិថិជនមកពីណាខ្លួនអតិថិជនពីឋានប្រចាំមកហ៎ហួយមិនជិះយន្តហោះចាជំរាបសួរបងប្អូនទាំងអស់គ្នាហើយចៃឈិញហេឡូចៃឈិញមែនសងគូតអីតិចទៀតបងប្អូនទាំងអស់គ្នាតិចទៀតខ្ញុំឲ្យមែនសងរួមបាត់បុរាណឲ្យមើលបងប្រាប់ប្រាប់ឯងអត់ប្រាប់អូមូមីមិនដឹងសួស្ដីមកឡាមោចាអូមគួរកូនគួរមកម៉ែម៉ែដឹងថាទឹកអូមក៏ធំទីជីវិតគួរហ្នឹងអាហ្នឹងបាត់ខ្មៅយើងហ្នឹងអញ្ចឹងហ្នឹងឯងមកមីរៀបចំខ្លួនទៅណាថ្ងៃហ្នឹងអូញ៉ែហ្នឹងក្រាន់គាត់ពាក់ខ្លួនឯងហ្នឹងថាវៃឯងហ្នឹងថតសំអាងការនៅនេះខ្ញុំថតប្រម៉ូតសំលៀកបំពាក់នៅសំអាងការទៅណាហ្នឹងស្អាតម្លេះចាចេះសិនសិនហៅមីសុងហេឡូមីសុងហេឡូខិតមកទៀតរៀបសួររៀបសួរអំបងមីងទាំងអស់គ្នាហើយដេកខ្ញុំមកគេហើយតែមកទៀតបានដែរអញ្ចឹងមីងសុងមកខេនដាក់ប៉ុណ្ណឹងដែរចង់ឲ្យមីងសុងរួមមកបាត់មកដាក់បាត់មែនមីងសុងរួមតាបើខំមិនទេ Yeah I want to ចេញដាក់មកគេទៅឈរមីងសុងឈរថ្ងៃនេះខ្ញុំឲ្យមីងសុងរួមបាត់បុរាណឲ្យមើលមួយអានប្រាប់ទេអើតាបើមិនដាក់លើទីមកបាច់ទេខ្លីៗក៏បានដែរអូយត្រូវឡើយខំភ្នែកមកឡើយអ្នកបុរាណគេត្រូវសុភាពមិនធ្វើកលុកកលាក់ញ៉ាំហ៎មកចេញលើឈប់ឡាយលើចុះអ្នកក៏អពូទេចុះរងសើបួលរងបែបបុរាណថ្ងៃនេះគេមកបែបបុរាណគេរងបុរាណបាត់ខ្មែរយើងយ៉ាងណាចំនួនមុននេះណាម៉េចហមទៀតអត់ដល់ទៀតដាក់រឿងហ្វូលនេះមកហ្វូលទៅមិនតាហ្វូលម៉ាញ់ខាងបាទឥឡូវហោះសើហ្វូលបុរាណនេះដឹងបុរាណខ្ញុំទៅរសាយរសាយទៅម៉ែបងអីគេអ៊ំទុកឆ្លងអីស្ងៀមពេញឡាយបាត់ឡងអូយមើលអូយខ្ទេចឯងខ្ទេចសក់អ្ហាមិនអីគេខ្ទេចម៉ាស្ការ៉ាមិនអស់ហើយអូយ៉ាងហ្នឹងតាឡាយមិនប៉ុណ្ណឹងទេហើយបាញ់មកងើបងើបឈរងើបឈរងើបឈរគាត់ងើបឈរខ្ញុំនឹងទៅ
មកពីណាថ្ងៃហ្នឹងថតសំអាងកាខ្ញុំថតធ្វើដៃមិនកុំកវៀខ្លាំងពេកអត់ទេមកមិនស្រួលបងណាអត់ស្អាតដូចដបងបានទេបានអស់ចិត្តទេណាក្លៀនទឹកក្លៀនហើយទៅចូលក្នុងឡាយក្លៀនទឹកក្លៀននំក្លៀនបាយបានហើយអត់ចោលចរិតសោះក្លៀនដាក់ក្លៀនទឹកក្លៀនទឹកមិញសងសង្ហាឲ្យខ្ជូរទៀតមិនដែរកូនក្លៀនទឹកកូនសង្ហាខ្ជូរទៀតទៅហើយហ៎មកទឹកជាទាំងគ្រូស្អាតស្អាតទាំងអស់ហ្មងថ្ងៃនេះម៉ាក់ស្អាតមីងសុងស្អាតតែដែរកូនថាមីងសុងស្អាតស្អាតទាំងពីរនាក់ដែរអស់អាទាំងពីរនាក់អូសម្បូរឈីឈីងអស់កូនឥឡូវម៉ាក់សំភីកូនសិនពេលកូនស្លៀកសំលៀកបំពាក់បុរាណអញ្ចឹងឈឺថ្ងៃមុខណាកូនស្លៀកសំលៀកបំពាក់បុរាណអញ្ចឹងតើកូនមានអារម្មណ៍បែបណាអារម្មណ៍ថាសុខចិត្តក៏ស្លៀកពាក់បុរាណថាសុខចិត្តដែរបាយបាយមកអុយអមីក៏នេះបានដាក់ទឹកបាំងមុខហើយនិយាយលេងកើតទេកូនដាក់ទឹកបាំងមុខនិយាយលេងកើតទេនេះអរអេបសូពុកម៉ែហួរណាស់គ្នាយ៉ាងណាស់មានឆន់ប្រតិភូនមែនតាមតែតែមិនមិនណាប្រតិភូនតិចតិចអូនហោកឡើងដាក់សិនអូនក្រាញ់នេះឲ្យល្អក្រាញ់នេះឲ្យវាទុកបានយូរអញ្ចឹងហ៎មីសុងថ្ងៃនឹងស្លៀកពាក់បុរាណអីក៏ខ្ជូតមែនខ្ជូតចាំមើលខ្សែក្រវ៉ាត់អើវាខ្សែក្រវ៉ាត់ទេអឺខ្ជូតនឹងខ្សែក្រវ៉ាត់ហ្នឹងហ្មងអង្គុយតិចអស់ហើយសក់នោះមកអញញ៉ាំតិចមកបើកូនទៅពឹសញ៉ាំញ៉ាំមកចង់ទិញមីងសុងរាល់ថ្ងៃចាបានបងអត់ចង់មួយណាចង់ទិញកូនទូសាក់ណាទូសាក់ណាទូសាក់ណាចង់ទិញកូនទូសាក់ណាមីងសុងអត់ទៅទៀតហើយមិនចង់ប៉ែសក់ទៀតហើយបាត់បងឯងបាត់ទៅឡាយអាពីនេះបានហើយហើយពួកអីអូបណាគេចង់ពេញគុណបាត់ទាំងអស់ដកដៃកុំវាយស្មើដកដៃចេញសុំថោមុខគុណអីសុំថោអោថោវិញខាហ្វេថោវិញអត់តើក៏ប៉ះអីខ្លួនគេផាត់មកខ្លួនគេពងបាក់អញ្ចឹងមកកធងលោកគេរហូត
មីសុងជួយគួរឲ្យស្រឡាញ់ហើយចេះទៀតចាអរគុណច្រើនសួស្ដីអូនឈីងចាស្ដីងងក់ទៀតហើយអស់សង្ឃឹមមកថ្ងៃបាយកូនចាយមកអស់សង្ឃឹមនេះចាំមិញអត់អត់ចង់មកឡើយចូលចាំមកស្មាត់វឹបវឹបមកវាយូរឡើងស្រឹងស្រឹងហ្នឹងបើគេថោថាថាមិញមីងឈីងបើអស់ឆ្លៃតបពេកមកនេះមកអាមីងតាឈីងតាឆងតាឆាំងកាឈីងអានេះមិនចាំនេះអាមីងអានេះថ្ងៃនឹងចែកថ្ងៃនឹងមកសុំថាបចែកឈីងមុនបានអត់អឺអត់តាននេះតាននេះតែគេខានមិនតាន់បានថាណាមិញតានថាណាខោប៊ីហ៎មកចូលមកអាយខៅវិញមកអរអូខេឥឡូវកូនថាមកមកថាកូនមុនថាចាយអរេអាយថាតាមីងឯងអរេអាយថាតាមីងឯងផោផោអាយថាហ៎មិនចឹងបងឯងស្រីមិនឲ្យផោថាហ៎អញ្ចឹងទៀតស្រីមិនថាផោហេលូបើមកឯងស្រីមិនថាមកឯងកូនថាមកឯងអូអញ្ចឹងក៏ចឹងហ្នឹងជូជូជូអូជូជូជូបានមីសុងប៉ិនខាងថើបអូយមែននឹងមីសុងបកកែណាហ៎អូមកអត់ថាឲ្យឯងអូគ្រាន់តែគេខមមិនថាឲ្យប៉ុណ្ណឹងកូនថយចេញចប់បាត់ឯងបងណាថាកូនមកថាឲ្យទេមកថាកូនបកកែថើបមកកូនថាកូនមកមកអង្គុយមកកុំងើមកច្រើនពេកមកងងក់ចឹងពេកអូម៉ែហកអីមិនដឹងថាឈឺចុងចុងអូខេឥឡូវមកសួរសំណួរកូនមួយមកចូលក្នុងនោះភ័យកូនអ្ហ៎ភ័យកូនបើយូរឡើងយឺតយឺតអ្ហ៎កូនលេងចូលមកហើយជំរាបសួរពុកម៉ែបងប្អូនណាលេងសួរអូលេងសួរម៉ែដងទេណ៎ណ៎ចូលមកជំរាបសួរច្រើនទៅច្រើនថៃអីច្រើនទៅថៃឃើញវីដេអូឡើងច្រើនមិនដឹងសួរវាបាត់អស់ហើយហ៎សួរស្ដីកំាប់ងបើគេហៅកំាប់ចប់បាត់នោះប្រាប់ផងពុកម៉ែបងប្អូននោះមិនសោះអត់កំាប់ទេមិនសោះអត់មានអីថយចេញមានអីថយទេណាចាំបាក់ជប់ស្រឡាញ់ណាបាយបាយស្អាតចាអរគុណបងសាមញ្ញមានអ្នកខមមិនថាខ្ញុំម៉ាក់ម៉ាក់មិនសុំថាគុំរសាខ្ញុំអ្នកលក់វ័យស្មេងនិងប៉ុនខឹងណាស់មកកញ្ចេះមកចូលមកមកគុំម៉ាក់មកអម៉ាក់ថាឲ្យឯងមកទៅប៊ូហ្វេថាឲ្យបានតែម៉ាក់ថាឲ្យកូនឯងមកកូនកូនម៉ាក់ល្អមកគុំមកឈីងចូលមកអត់ងើឈួតចាំមកកូនណោមើលហើយបងប្រុសឈ្មោះអីហ្មងមែនដឹងហើយគាត់ខមមិនសួរបងប្រុសឈ្មោះអីមិនសងហ្នឹងឯងគេហៅបងប្រុសកូនចូលកូនចេញក្រៅឡាយរហូតចឹងខ្ញុំឈ្មោះមិញសងហើយមកដងឲ្យអត់ចាប់ទៀតចាប់មិនចាំមិញសងចាំមិញសងឈ្មោះផ្លែផ្លែពេកគេមកចាំមនុស្សអត់សូវសំខាន់ទេមិនចាំទេចឹងតែអាយឈុំមីក៏សឹងមិនចឹង
មីងសងឈប់យំនៅតាទីជឿយំទៀតហើយចេញឆាកមកយំទៀតហើយអត់ខានមួយថ្ងៃទេកុំខឹងឥឡូវភេកមីងសងឡើងយូរមកមកខេមកឲ្យមីងសងរួមមកបត់ទៀតឲ្យមើលអឺឈឺមកមកអីមកកុយលឿនណាកូននេះលឿនណាអូយអំពុមីងធុញងាប់ហេឡូម៉ាក់មីងលីងក្មួយឈីងស្អាតដូចម៉ាក់អញ្ចឹងអរគុណមកកូនចូលមកឈីងបាយបាយកូនឯងគួរឥឡូវចូលវិញអត់កូនឯងគួរចូលងើបចោះងើបឡើងអ្ហាមកបាយហើយចូលឈីងកូនមកអត់មានធ្វើអីហ្អងមិនញ៉ៃតោះឥឡូវខ្ញុំអង្គុយក្រោមវិញមីសុងមីសុងញ៉ាំបាយរួចនៅកូនញ៉ាំបាយរួចនៅតែទៀតទីឯងកូនញ៉ាំបាយដូចនៅមកចុះមកកូនឈីហើយមីសុងបាយូបានមកខេឲ្យមីសុងរាំអាឈីងបាយូបាន500ឲ្យឈីងរាំស្អីគេនឹងឡើងទៅណាអូចុះហើយចាក់បាយមកមីសុងនឹងឡាយបែបខ្ជិលខ្ជិលមែនមីសុងដល់ម៉ោងកោហើយខាងທາງខ្ញុំនឹងលំអៀងហើយអត់មានលំអៀងឡើយណាផងឡាយធម្មតាសោះហ្នឹងហើយឡាយតាគុនលេបលាត់ផាចាចង់នេះគឺជាលេលខ្លួនវាយឆ្នៃព្រោះតាគាត់ចានគឺខ្ញុំថ្ងៃនេះមានសិលាវាពាក់នេះចំហាយសោចំហាយពីសំអាងការថ្ងៃនេះគឺទៅថតសំអាងការសំអាងការមយូរ៉ាហ្គោដែលជាសំអាងការរបស់ខ្ញុំដែលខ្ញុំបានបើករយៈពេល5 6ឆ្នាំហើយតោះចាចង់មកគឺជាឡេលេគ្រឿងវ៉ៃឈ្នីងឬតាខលឆេនរបស់ឡាកម៉ូចង់សម្រាប់ឡេនេះវិញគឺជាប្រភេទឡេបំពន់ហាក់ចង់សម្រាប់អង្គមីរបស់បងណាដែលគាត់មានស្បែកខ្មៅស្អាតអត់សអភ្លឺខ្លាមករលងស្អែកប្រើប្រាស់ជាមួយនឹងឡេលេគ្រឿងនេះបានហើយទៅបីជាបងបងមានស្បែកកោសិកាចាស់ចាស់ច្រើនស្អាតខ្លាំងមែនតើហើយស្បែកស្ងួតឬមានដៃជើងរោមច្រើនក៏អាចប្រើប្រាស់ជាមួយនឹងឡេនេះបានដែរដូចតែឡេនេះគឺអត់មានជាប់នៅលើកូរ៉ូមស្អិតនៅលើកូរ៉ូមស្អិតទៅលើខ្លួនចាមានក្លិនស្អុយដែលធ្វើឲ្យមានក្លិនខ្លួនឬក៏ធ្វើឲ្យប៉ះពាល់ស្បែកធ្វើឲ្យស្បែកស្ដើងឡើងតែសៃក្រហមឆាប់លះស៊ីអីទាំងអស់ចាចឹងសម្រាប់ឡេនេះវិញគឺម៉ាកប៉ុងមានចំនួន500 ml ស្មើនឹងកាឡាក្រូគឺតម្លៃពេញ $35ដុល្លារចុះនៅសល់$28ដុល្លារហ្វ្រីដឹកជញ្ជូនចឹងសម្រាប់អំពូមីណារីកອດចង់បានគឺអាចឆាតចូលពេទ្យនឹងកំពុងតម្លៃតនេះបានចាចឹងសម្រាប់ឡេនេះវិញគឺចាប់ពីយូរ12ឆ្នាំឡើងទៅគឺអាចប្រើប្រាស់បានចឹងទោះបីជាមានស្បែកស្ងួតខ្លាំងប៉ុណ្ណាក៏ដោយអាចប្រើប្រាស់បានដែរដោយសារតែជាប្រភេទឡេបំពន់ចឹងបានន័យថាគឺស្បែកស្ងួតឬស្បែកដែលមានកោសិកាចាស់ច្រាស់ចាស់ច្រើនក៏អាចលាបទៅចូលស្បែកដែរយាយទៅគឺអត់មានស្អិតបតានៅលើស្បែកអីក៏លាបទៅអត់ចូលអីទាំងអស់ចាស់យាយទៅគឺលាបទៅចូល 100% តែម្ដងចាស់ហើយគឺធ្វើឲ្យស្បែកមានសំណើមហើយក្លូចាស់ចាស់ខ្លាំងមែនតើហ៎កូនអាហាកូនទាំងអស់គ្នាណាចាចង់ស្រាប់ឡេលេខ្លួននេះវិញគឺតម្លៃពេញ35ដុល្លារចុះនៅ38ដុល្លារព្រីដឹកជញ្ជូន25ខែក្រុងចឹងស្រាប់អង្គមីងណាដែលគាត់ចង់បានស្គាល់ផលិតផលតែកម្រមួយណាគឺអាចឆាតចូលភេទដែលគាត់កំពុងតម្លៃតនេះបានចាចឹងឡេនេះគឺមានផលប៉ះពាល់ទៅដល់ស្បែកទេគឺមានទៅស្បែកហ៎
con trai mà hai con là hốt ta chẳng ai hai mày chẳng ai mà hai mày nó khóa ôn giống thật là vũ ở hình lĩnh mỏng á chả là ai mà hai mày ui hiểu được mọt mọt tàm mọt thầy đang xế chẳng là hai cua hết mà cua này mình mà một lại cua biết mà từ mơ mình xong lẹp là hai cua hết rồi mà đây mà ăn hai cái mà mà ai nhóm con môn dương cái thì nhóm con đọc một muối đồng ba chín năm ấy nhóm tầm con thì chín năm đó bông mặn còn hai con hai bảy mình của con mặn mình sống của con mặn trẻ sinh của con mặn mặc ấy còn mà chụp bông ôn ở sẻ mình sống với sân chụp liếc chân chụp liếc với tia sân mày chụp liếc với sân à lâu chụp liếc với mà ចង់សម្រាប់លេលឿនខ្លួននេះវិញគឺជាដូចខ្ញុំនិយាយតដែរចឹងគឺជាប្រភេទលេបំផនចឹងគឺអត់មានធ្វើឲ្យប៉ះពាល់ទៅដល់ស្បែកអីទេចឹងគឺបើសិនជាបងបងណាដែលគាត់មានស្បែកខ្មៅស្អាតលាបលេណាទៅក៏អត់ចោលហើយក៏បោះស្មែកស្បែកសម្បូរទៅដោយកោសិកាចាស់ចាស់គឺអាចប្រើប្រាស់លេនេះបានដោយសារតែនៅពេលដែលយើងលេងស្បែកសបឬថ្លាទៅគឺយើងលវេថាគឺមានភាពស្រស់ស្អាតខ្លាំងមែនតើចាស់ហើយណាមួយក៏យើងបានថែរក្សាស្បែកឲ្យនៅវ័យក្មេងល្អហើយក៏ថែរក្សាស្បែកឲ្យមានសំណើមកុំឲ្យស្ងួតបែកស្កាឬឡើងអាចរុញលើស្បែកឯចឹងទៅចឹងដូចដៃខ្ញុំចឹងគឺដៃខ្ញុំគឺមានរោមច្រើនប៉ុន្តែគឺអំពុមីងអាចមើលបានតែទៅគឺខ្ញុំលាបតាមបន្តិចគឺចូលស្បែកអស់តែម្ដងចាចានេះគឺចូលស្បែកអស់តែម្ដងហើយមើលទៅឃើញស្បែកខ្ញុំមានសំណើមហើយក្លោទៀតចាចឹងខ្ញុំជឿជាក់ថាបងបងណាដែលគាត់អត់មានពេលវេលាដែលច្នៃពេលវេលាលាបលេអីច្រើនក៏ខ្ជិលនិយាយទៅខ្ញុំជឿជាក់ថាបងបងគឺគាត់ចង់បានស្បែកស្អាតស្បែកសចឹងមែនប៉ុន្តែគឺគាត់ខ្ជិលលាបចាគឺលាបទៅអត់ងាយចូលលាបទៅហត់លាបទៅតឹងស្បែកមែនតើហើយនៅអត់ស្រប់ទៀតប៉ុន្តែសម្រាប់លេលាបខ្លួនវ៉ាឈ្នាងគូតាខ្លោចានមួយគឺលាបទៅឆាប់ស្បែកចូលស្បែកខ្លាំងមែនតើនិយាយទៅដូចដុសខ្លួនបន្តិចហើយដុសខ្លួនបន្តិចចឹងនិយាយទៅគឺច្នៃពេលវេលាតិចខ្លាំងមែនតើហើយអត់ពិបាកក្នុងការលាបទេគឺងាយស្រួលលាបខ្លាំងមែនតើចាចឹងសម្រាប់លេនេះវិញគឺតម្លៃពេញ$35ចូលនៅ $28ពីដឹកជញ្ជូន25ខែក្រុងដូចគ្នាចាតែតើគឺមានខ្លួនក៏អោខ្លាំងមែនតើគឺអូនពូមេងបងមកអត់ចាំបាច់ប្រយុទ្ធបារម្ភរឿងខ្លួនមួយតែសម្រាប់ខ្លួនមួយគឺខ្ញុំធានា 100% ថាក៏អោភេទជាប់ខ្លួនបានយូរខ្លាំងមែនតើបើសិនជាអត់ពេញចិត្តជាមួយនឹងខ្លួនគឺអាចដូរយកលុយវិញបានដូចសារខ្ញុំធានា 100% ថាបងបងណារីគាត់តែប្រើប្រាស់លេណាពីមុនមកគឺខ្ញុំអត់ដឹងទេប៉ុន្តែសម្រាប់លេនេះមួយគឺក៏អោខ្លាំងមែនតើចាគឺក៏អោភេទគឺជាប្រភេទលេបំពន់ទេចឹងធ្វើឲ្យស្បែកមានសំណើមស្បែកថែរក្សាស្បែកបានល្អហើយសភ្លឺថ្លាហើយមានខ្លួនក៏អោទៀតចាចឹងនេះវិញគឺជាស្លេកជួងមកឡាកម៉ូសម្រាប់ស្លេកជួងមកឡាកម៉ូនេះវិញគឺផ្សំឡើងពីស្លឹកជាតិក្រាញ់ទឹកដែលគេបានរកឃើញថាស្លឹកជាតិក្រាញ់ទឹកនេះគឺព្យាបាលបញ្ហាមុខមុនបានល្អខ្លាំងមែនតើមិនថាអំពូមីងឬបងបងណាដែលគាត់មានបញ្ហាមុខមុនមុនកប់មុនខ្ទុំមុនរោមុនអាលីអីទាំងអស់ចារោជួមអាលែកស៊ីមុខឡើងសរសៃក្រហមឬក៏ចង់សម្អាតជាមួយធូលីដីហើយនឹងជាតិពុលពីលើមុខឲ្យបានស្អាតល្អចឹងហ៎ទៅចាំគេនិយាយទៅមកមិនសុំបើចូលតុំបងចាំបងចាំសម្រាប់ scrap មកប្រអប់តម្លៃពេញ30ចុះនៅសល25ភ្លេចដឹកជញ្ជូនបងឈីផាត់ប្រយោគណា
Dây mà. Dạ rồi, không ăn. Dây mà. Thằng trong lai thằng đang kia tranh này lên dưới chứ. Ngủ ngủ. Thầy. Xuống à. Ờ, lên dưới vậy. Cầu. Mà không vô đi. Mà, thật đấy ạ. Ta chốt rồi. Mày xua đây ôn chà. Mình xong cắt ấy. Nọ, ông bố mình xua mình xong cắt ấy. Con slime mà. Mình xong cắt ấy. Mình xong trong lại đặt mục mà này ai. Mình xong. Từ xong mãi xua à. Mà con mau cho ớt sẽ bãi chết tái không mau. Vâng ấy. Chính con. Con nó mình sức màu và chia vẻ mạ tha ôi hai trẻ chinh con này vừa lõi trẻ chinh của con mạ hiền minh của con mạ hiền minh của con mạ mạ vẻ con này ta mới nhận con vô nữ lấy chân lai hả mẹ con ạ trật hiền chứ một con mặn đây rồi mà hai mặn con này hai mấy sao mấy mà chậm lai hay chậm gì khi tiết rồi dừng lai xin lắm tao mà máu đó nó ở ông bố mình bài chết mình xong cô mặn pê má cô con lái con trên khèo ok ơi chinh bị lái phẩm tê tia châu lai đọc bê châu lái chân ạ thưa chị đọc học sản trong tình mình xong lụa tê mày lụa mỏm dòng khát bê bê lê chá bê bê lê chá chụp mê bạ mọc lưu ông ta ơi là con phơi chỉ tí sẽ lại nhau mạ ta mình là cái chlạc được con mạ hết tập ta hả ôi mình lụa hả mình lụa đây ai mán có lụa đây ai mình con nông gồm lụa đây lụa này ạ lụa tê sam cho bị ấy ban sam thì ăn lụa ôi dậy lên ăn phen sao sao đúng á ôi khuyên đang ấy thế nhỉ dậy dậy tinh ngô dậy tinh ngô ăn lụa tê dậy lên ta bố mạng lụa tải sam thì mạng chưa thấy ông bố miệng mới lôi tinh tề như là chứ bạn mạng dậy lên đúng không bố sam sắp bắn ông bố miệng mới lôi tinh chứ sam thì ăn đỏ miếng này mà dậy lên tề vô nữ ta sang sẽ phải lát lấy ra mình là cái tính đề mình là mình lưu tính đề chờ mạng dĩ lê nhờ vô nữ nhớ thôi ngày nó luyện bẹ lăng bột rán lăng xa lên một lăng chô đây mà thơ một lăng ở nhớ mẹ anh học con ôi con xong con xong rồi con tơ ta mình còn lắng với nữ con trai mà ao sẵn khâm mẹ ban con nên dễ đại đại lắm
con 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 hay là ôn mà sao mấy ôn tam luôn mạng hướng biển lần hay là ôn mà thơ trong quên mày ôn tha mạng sam mày là bông ôn ơi mình xong tha nhưng sam mày à biển chưa cha bò cha là nhưng chôm dễ vậy con trai mạng chôm dễ vậy à được mất còn ba chứ mà chân con hỏi hai bạn đây thằng con khôi người mạng mày nè không mày dưới biển luôn không được mà xưa bù ra mà bù ra bên nam thôi mạng giấy tiện nữa ngó chân mạng chụp giấy nữa con á ok chân con trong ai mạng giấy tiện ấy tiện thá sờ lách mình xong ra bài trang hả hả đại đi bài trang lên này bài trang này mình lập hướng bay nè tia thế không còn lá tao sẽ tranh nhà bay đó hả ta đi đưa bay mình xong tập ta bạn nhá mày bạn một lái đi đưa bay mình xong đi mà cho ôm clean này hả mình không vậy ngao nhang ngao ngao con chơi chật à chơi xin lại là pơ nó con chơi chật đấy nè đưa tật sờ lo cho mày là pơ mới chơi chật pơ nè đường tính vậy mặc à tật con dẹp lật hoàn san trong này kia chơi lại cho mông lạc mồ đã phơ mông pì sập chị cái này tật san trong sọ ông phu minh na để có mình bánh hà một môn mà thay môn gom đi dùng môn rô môn là liệu môn đang cô na cái đó chả rô bánh hà ở đạn nơi xa mạng như này ស្បែកមុខខ្មៅស្អាតសម្បោរទៅដោយកោសិកាចាស់ចាស់គឺអង្គភូមិអាយប្រាប្រាប់បានជាមួយនឹងស្លៃជុកមុខនេះចាស់គឺមាន60សម្រាប់អាយប្រាប្រាប់បានរយៈពេល2ខែហើយបើសិនជាអង្គភូមិមានបញ្ហាមុខមុនច្រើនខ្លាំងមែនតើចាស់គឺរឿងមុខខ្លាំងខ្លាំងមែនតើគឺប្រាប្រាប់មួយថ្ងៃទៅពីប្រើប្រាស់មួយថ្ងៃពីរដងបានចាស់ចុះសម្រាប់ស្លៃជុកមុខនេះវិញគឺទោះបីជាអង្គភូមិមានបញ្ហាមុនមានបញ្ហារលអីក៏ដោយប៉ុន្តែគឺអាចប្រើប្រាស់បានសម្រាប់សម្អាតជាមួយទីដីហើយនឹងជិះពោពលើមុខបានស្អាតល្អចា៎អញ្ចឹងនៅពេលដែលអង្គភូមិប្រើប្រាស់ skin care ទៅក៏ចូលទៅតាមដែរហើយបើសិនជាអង្គភូមិប្រើប្រាស់ skin care ឯងកម្លាំងថ្លៃប៉ុណ្ណាក៏ដោយប៉ុន្តែបើសិនជាអត់បានស្អាតជាមួយទីដីហើយនឹងជិះពោពលើមុខបានស្អាតល្អអាចចូលទៅទីផលដែរចា៎អញ្ចឹងសម្រាប់ស្លែកជុំមុខនេះគឺមកកងតម្លៃពេញ35ចុះដល់30រៀលដូចជាជូនចា៎សម្រាប់អង្គភូមិណាក៏ចង់បានជាមួយផលិតផលកម្មមួយណាគឺអាចឆាតចូលពេលដែលខ្ញុំកំពុងតម្លៃផ្ទាល់នេះបានมาเอาเย็นจากอันตรายยังไปน้องเย็นเร็วเอาอย่าหูอย่าเอ็มចាចឹងនេះគឺជាថ្នាំបំបត្តិជាប់អាស្រ័យរបស់ឡាកាបូដែលធ្វើឡើងពីផ្លែឈើអាសៃបេរីហើយផ្លែឈើមួយនេះក៏ជាផ្លែឈើដែលមានគុណភាពខ្ពស់ហើយក៏មានក៏ជាផ្លែឈើកម្រមួយដែរដែលសារផ្លែឈើនេះគឺមាននៅក្នុងព្រៃ Amazon ចានិយាយទៅគឺផ្លែឈើដែល
ធ្វើឆ្នាំ ASE នេះមកគឺបែរមកពីព្រៃអាមេរិកចាអាសៃបេរីចាអាសៃបេរីចាអញ្ចឹងស្មារតីវិញគឺអំពុមីណារីគាត់មានបញ្ហាមុខជាំអាចរយឡើងខ្សែក្រហមចាហើយចង់ការពារសុខភាពពីជំងឺទឹកនោមផ្អែមហារីចង់បណ្ដោះសក់ចង់ធ្វើឲ្យស្បែកភ្លឺល្អចាស្បែកមុខភ្លឺស្បែកខ្លួនភ្លឺដែរចាគឺអាចប្រើប្រាស់ជំងឺឆ្នាំនេះបានហើយបើសិនជាអំពុមីមានបញ្ហាគេងអត់សូវលួឬក៏បញ្ហាឬក៏ចង់សម្រកក្លោក៏អាចប្រើប្រាស់ជំងឺឆ្នាំនេះបានដែរចាអញ្ចឹងសម្រាប់ឆ្នាំនេះគឺអត់ថាប្រតិដកអង្គនេះបានច្រើនខាងមិនដឹងហើយក៏បើសិនជាអង្គមានជំងឺប្រចាំកាយក៏អាចប្រើប្រាស់តាមនេះផងដែរហើយក៏មានផលប៉ះពាល់ទៅដល់ក្រពះដែរអញ្ចឹងគឺពិសេសទឹកហូបលេបឆ្នាំនេះក្រៅពីបាយចាអញ្ចឹងសម្រាប់ឆ្នាំនេះគឺមួយកំប៉ុងមាន30%អាចប្រើប្រាស់បានរយៈពេល1ខែថ្លៃពេញ35 ដុល្លារចុះនៅសល់$30ព្រីដឹកជញ្ជូន25ខែក្រុងចុះសម្រាប់អង្គមានណារីក៏ចង់បានជំងឺផលិតផលកម្មូននេះគឺអាចតម្លៃលើទូសាគឺអាចថាចូលពេទ្យខ្ញុំកំពុងតឡាយឆ្លងនេះបានថាហើយចាប់ពី15ដល់16ឆ្នាំឡើងទៅក៏អាចប្រើប្រាស់បានណាស់ដោយសារតែអត់ណាំនេះគឺផលិតឡើងពីផ្លែឈើចង្កេះគឺអត់មានផលប៉ះពាល់អ្វីទាំងអស់ទេគឺមានតែជួយដល់សុខភាពទេល្ពៅតែឥឡូវល្ពៅវាបែកអស់ហើយអាចពីបើឆៅចិត្តបើឆៅអីបងនៅពេលដែលតែលេខនៅក្នុង Facebook ទៅគេ blog ចាអញ្ចឹងអឺនេះដែរគឺជាឆ្នាំឧបត្តិជាំចឹងស្រាអង្គពូមីណានេះគាត់មានបញ្ហាមុខជាំដែលខ្ញុំជឿជាក់ថាឧបត្តិព្យាបាលខ្លាំងមែនតើអង្គពូមីខ្លះគឺគាត់ព្យាបាលរាប់ឆ្នាំហើយគឺជាំយូរខ្លាំងមែនតើចាហើយអឺគឺពេលខ្លះព្យាបាលទៅដល់ក្រៅប្រទេសទៀតឬទៅដល់វៀតណាមដល់ថៃដល់កូរ៉េអញ្ចឹងទៅចាអញ្ចឹងសម្រាប់បញ្ហាជាំមួយគឺខ្ញុំពិបាកគឺខ្ញុំជឿជាក់ថាឧបត្តិព្យាបាលខ្លាំងមែនតើចឹងស្រាអង្គពូមីណានេះគាត់ចង់បំបត្តិរាល់បញ្ហាជាំនៅលើផ្ទៃមុខអាចប្រើប្រាស់បានជាមួយនឹងឆ្នាំនេះហើយជួយបំបត្តិអាចរួយផងដែរចាអញ្ចឹងសម្រាប់ឆ្នាំនេះគឺមកកំប៉ុងតម្លៃពេញ$35ចូលនៅសល់$30ព្រីដឹកជញ្ជូនចុះត្រាអំពូមីងណារីគាត់ចង់បានជាមួយផលិតផលឲ្យកម្មុកអាចឆាប់ចូលពេកបានចាចង់តែទិញស្រាអឺចាអញ្ចឹងនេះវិញគឺជាសប៊ូដុសខ្លួនឡាកម៉ូអញ្ចឹងសម្រាប់សប៊ូដុសខ្លួននេះវិញគឺយើងមាន3ពណ៌3ខ្លាំងពណ៌ផ្កាឈូកពណ៌មាសហើយនិងពណ៌សចាអញ្ចឹងសម្រាប់ពណ៌ផ្កាឈូកនេះគឺខ្លាំងដូចផ្កាឡាវេនឌឺពណ៌មាសខ្លាំងដូចទឹកអប់ហើយនិងពណ៌សខ្លាំងដូចផ្កាម្លិះអញ្ចឹងសម្រាប់3ពណ៌3ខ្លាំងនេះវិញគឺអត្ថប្រយោជន៍ដូចគ្នាអញ្ចឹងសម្រាប់បងបងនិយាយទៅសប៊ូនេះគឺប្រើប្រាស់បានគ្រប់ប្រយោជន៍ចាអញ្ចឹងសម្រាប់អំពុមីងឬបងបងណាដែលគាត់មានបញ្ហាខ្លាំងខ្លួនខ្លាំងឃ្លៀបញ្ហារួមមុនទ្រុងមុនខ្នងគឺអាចប្រើប្រាស់ជាមួយនឹងសប៊ូដុសខ្លួននេះបានដោយសារតែសប៊ូនេះគឺមានផលប្រយោជន៍អឺសារៈសំខាន់លើគេគឺដោយសារតែស្ពូនេះគឺផ្សំឡើងពីកំទេចចោលអញ្ចឹងគឺបំបត្តិរាល់បញ្ហាខ្លាំងខ្លួនឬរលមុននៅលើស្បែកខ្លួនតែម្ដងចាអញ្ចឹងសារៈស្ពូនេះគឺមួយដប $10 3ដប $25មាន3ពណ៌3ក្លិនមានអត្ថប្រយោជន៍ដូចគ្នាគឺអំពុមីអាចជ្រើសរើសតាមចំណង់ចិត្តបានចា
ត់ហ៎យាយហើយនិយាយដើមហ្នឹងមិនទេតាមកអេតាសំទោអំពុមីអំពុមីហើយមិនទេហើយចង់ឲ្យមុខម៉ាក់មិនអាចទៅមកហ៎អត់ក៏មកអាចារ្យមុខម៉ាក់មុខកម្រើចុះបកូនកោពេកហាក់មុខកម្រើចាំណែអាឥឡូវលក់ផលិតផលណាទិញជៀនបងទៀនហ៎បើទិញបងជៀនហីតាឡើយនិយាយពីផលិតផលនិយាយអត់គេជិះឆ្លើយដល់កម្មដែរមកទៀតនេះគេជីឆ្លៃដល់អមរបានមុនបាក់អីដូចហើយមកទៀតបាក់ជីជួមប្រាត់នៅប្រទេសណាទេហេនេះគេនេះជអានេះឡៃដល់អមរជួយយើងសោផ្លូវសាងណៃកុំសែតអូនសុងណាថាកុំឲ្យសែតឈប់សែតអើប៉ុនឈប់សែតអូនវិញហ៎កូនខ្ញុំមកអត់មានសង្ឃឹមណាស់ឥឡូវកូននិយាយឲ្យល្អម៉ាក់មានសង្ឃឹមវិញហើយតានៅតែចង់មកអីអីណាកូនខ្ញុំអីនៅតែនេះហើយនៅតែអីនិយាយលះលះណានិយាយទៅឥឡូវនិយាយទៅមិនតាន់ធ្វើឲ្យគេមានសង្ឃឹមហ្នឹងឲ្យគេមានសង្ឃឹមព្រលាមហ្មងអូអូខេឥឡូវមានសង្ឃឹមមិនតាមិនសងចែកពងឆ្ងល់នេះពេលអូនអូនតាប៉ិតអីឆ្លាតចេះដែរប៉ុន្តែដល់ពេលចូលឡាយយំនឹងហើយហងៃធ្វើឲ្យម៉ាក់អំបានអូមកឲ្យស្ដងស្មានខ្លួនឯងឆ្លួយអីចឹងមិនអាយអូនម៉ែអូម៉ែអូយតែម៉ែជិះទៅហៅកូនដែរតែឈីមើលមានឆ្លើយខ្លួនឯងឆ្លើយយូរគេកូនមកអត់ឆ្លើយទាំងអស់ហ្នឹងតាម៉ាក់បដៅអត់មានឆ្លើយទេគ្រាន់តែពេលខ្លះងងក់អញ្ចឹងឯងជារឿងធម្មតាឡើងម៉ាក់មានសង្ឃឹមវិញហើយកូននិយាយប្រតិផលយ៉ាលះឯងសុខចិត្តមកកូនហិចដែរម៉ាក់ហិចដែរបងមកកូនអត់រីកម៉ាក់មិនរីករីកមិនចេញទៅហើយមើលមកខ្លួនឯងក្នុងឡាយមើលមើលអូជិះកាហ្វេជិះកាហ្វេតាយាយនេះទៅជីបាឡាកាមូតពេលបងបងរីកមិនទៀតអូមានកម្លាំងវិញហ៎តាមានក្តីសង្ឃឹមហ៎តាអូនេះផ្លែមកពីផ្លែមកពីអីអត់ដឹងហ៎អត់ដឹងអត់ដឹងទេនឹងមកយកប្រាប់អូនមកពីថៃមកពីថៃបងអត់ដាក់គ្នាពីស្វាពីផ្លែមកពីអីណាផ្លែមកពីអីគេខ្លះឈិញប្រាប់អូនអឺផ្លែមកពីផ្កាកាឡាបក្របអាហ្វ្រិកអឺផ្កាទូលីនេះស្វានឹងកូនបាក់និយាយនេះគេជាស្វាកម្មបាត់អឺ
ធ្វើឲ្យស្បែកពីខ្មៅទៅសធ្វើស្បែកពីខ្មៅទៅសបាក់ពាក់កណ្ដាលអូនទៀងដាក់ពាក់កណ្ដាលឮណាតោះទៀតមកពេញទីតាំងទីហានដាក់ឲ្យពាក់កណ្ដាលឃ្លៀនឆាពងទីមួយច្រើនពេកមកឲ្យញ៉ាំពាក់កណ្ដាលទេគាត់ដងតែញ៉ាំពាក់កណ្ដាលហើយមានហងលើញ៉ាំមកអស់ខ្ញុំដល់ឈុំញ៉ាំអស់ឈុំញ៉ាំតោះមិនសងក៏ឃ្លៀញ៉ាំឆ្អាប់មកមកកណ្ដាលមកទឹកស្អីដាក់អីអានេះខើញខ្មៅខ្មៅអញ្ចឹងម៉ៅហើយមានដុំខ្មៅណាកូនហាត់មើលឃើញហើយខ្លួនដបាយនឹងខ្លួនទឹកស្អីណាក្លិនអត់ទេចិត្តស្អាតចិត្តស្អាតចារួមមួយមើលមិញសុងមើលកូនញ៉ាំហើយមកកើអូមកមកតាមដល់ជិះមកគូអាយស្រឡាញ់ណាស់មួយម៉ាក់ជូដាវកូនអាយជួយគេហើយមានណាបានមិនដែរប៉ិនតេញរ៉ាមែនតើតៃកាយរហូតមិញសុងហៅឈ្មោះបងមួយមកអាយដលអត់គោះហងអូអត់ទេតាមហ្នឹងស៊ូជីស៊ូជីតាស៊ូជីតាឈ្មោះអាយវិញមើលទៅឃើញហ្នឹងអានមកអីស៊ូជីតាពេលមិញហៅឈ្មោះស៊ូជីតាមករីរួយទៅទោះមិញមិញណៃមិញសុងណាយូវ៉ាបងញ៉ាំបាយមិនចាំណាស់ខ្លួនចាំសុយអេសុយគេវិញប្រេងខ្លួនឯងនេះនេះទៅប្រេងណាចាំចេះប្រេងមិញបកូនបកូនយើងរៀនប្រេងខ្លះទៅមកយ៉ាងមកយ៉ាងមករងថ្ងៃហត់ហត់ហត់អត់ចង់
Mình xong rồi ngay chui ca nghe anh tên mẹ khá. Chú lại. Thầy tiên. Mình thợ ai. Thợ ai tí. Thợ thường. Thợ thường hay cái tiết. Ôi bài gặp hai. Thầy tiên. Năm mai. Thầy tiên. Ai kêu chơi. Khai tục. Ai kêu. Khai tục. Nhiệt giấy kẻ chơi chèo. Hả? Chơi chèo. Ok. Ấy kia con chất chê hỏa ngay. Tê lê. Chùm riêng xua bông mai bông ôn ở này kìa. Riêng xua bông mai bông ôn. Ở này kìa. Tê lê chất riêng xua. À không tù sắp hay con đi chia xùm lấy nhưng mà nó nghe hai ấy. Riêng xua bông mai bông ôn ở kìa. À nâng con hai con thơ ca ở nâng cái hai ấy. Thơ ca nâng cái bòi. Hay cái tiết. Bòi. Voi ấy nè. Thưa ấy. Voi over. Hả? Voi over. Ồ, voi over. Thưa ấy nè. Voi over nhưng lại mặt như thơ ấy. Voi video à? Voi video. Đâm bay ấy. Hỏ lôi. Hỏ lôi. Hỏ lôi. Có ngay ban mà này. Buôn rồi đây là. Chờ đây. Hỏ ban rồi nè. Hỏ ăn rồi nè. Con thơ là xong tiền. Hãy bê kê ơ lưng. Bưng là áo hả? Bưng là áo. Tên là anh ấy đi thôi. Xong tiền ban đỏ buôn là lá. Tớ xong lá trơn này. Xong nhau một tiếng. Ban nhằm sập bài chất nạ ổn xong. Sấy rồi có hả? Ừ. Sì, con không phê là kìa. Mình không. Bông. Mà nhảy đi, nhảy bay mà cha đây. Nếu mà nhảy mà cha muốn cha toàn chân. Mà hộp mà. Hộp ấy. Mùi bay bay buôn khỏe mùi bay bay muốn đọc đọc tràn mi nhảy đọc tràn. Chân ở ông phụ mình trong tinh kia đấy, mình xong mà ngày mai đọc tràn. Anh xin giấy. Anh xin giấy xin lời ấy. À, mình lời. Con bóng xây xoạt xoạt hai cụ cài nạc cụ ai xoạt lành. Cha ọc con chân. Anh xoạt ngạc nhông giấm. Anh xoạt ngạc nhông giấm xoạt ngạc nhông thì mình đã xin giấm. Hơi. Cháu phải ọc xoạt không? Mà cháu. Cháu mình đã hết lành không? Cốc mặt bài. Cái cho đó. Con xong bỏ tới. Ta lại mình xong cốc một bài. Xong bỏ mong vui là khi sẵn mẹ nhóm thơm. Đập bê kì sẵn khăn kì. Đập bê kì mình sẵn xong bỏ kì sẵn. Tàn toàn đi. Bọn mình miến. Miên phê ớt. Bọn mình miên phê. Miên phê ớt. Mai là cả mồ. Miên tá. Đã chô y mình. Y mình. Phê quát sợ đáy. Phụ ấy quát ở phía bộ rộp phê. Chân hóa ngay. Miên tập phê mình xong hay trải trinh. Hay nhóm mề. Thì mình nhờ phê bồn ngay. Bồn ngọc ngay phô vịt ấu mùi. Ý sợ lành mạng ôn tá.
បងបងដឹងហើយបោះពីណាបាក់អូតែយើងម៉ាំងម៉ាំងមកបានទេចុះមកមកនិយាយពីប្លាតហ្វមដងញ៉ាំបាក់ហើយទៅពកតកបែរដងបែរធ្លូធ្លីបែរណាំងតាទេនេះគឺជាស្វាឡាក្មោក៏មាន3មាន3មាន4ខ្លួនមកបាត់មួយទៀតហើយទូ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 តែមួយទៀតអាមួយទៀតណាអើឃើញទេនិយាយ4ហ្នឹងយើង3មកឡើយអូននិយាយហើយនៅខាច់ឃ្លៀនណាណាចាតែឡើយយើងចេញឲ្យចាយឡាយនិយាយពីប្រដ្ឋាវិញចាបាទលៀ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 អំពុំមានអស់គ្នាមិនចេញអត់អត់ហាអញ្ចឹងអញ្ចឹងតាចាម៉ែលៀលៀដែរលៀលៀអំពុំមានអស់គ្នាអញទៅសុំថោកទី1ជាប់បាយវិញហ្នឹងអូជាប់បាយបាយចាចង់នេះគឺជាស្ប៉ាស្ក្រាបរបស់ឡាកាម៉ូចាចង់ស្រាប់មកប្រអប់គឺសម្រាប់ស្ប៉ានេះគឺមកប្រអប់គឺមាន4មុខចាហើយស្ទឹកទី1ប៉ាត់មួយទៀតណាបាទមិនសោះអូនយកអាមួយទៀតណាបាទហើយអមសោះម៉ាក់មានឃើញមួយទៀតរ៉ចានចឹងសម្រាប់ step ទី1គឺធ្វើឡើងពីគ្រាប់ apricot ចានចឹងសម្រាប់គ្រាប់ apricot នេះវិញគឺជំនួយដល់ស្បែកដើម្បីជួយបំបត្តិស្នាមអត់ខ្មៅដូចជាស្នាមអាចរយឬក៏ស្នាមដែលកូននៅលើស្បែកចានសម្រាប់ step ទី1ដែលធ្វើមកពីផ្កាក្លាបចឹងសម្រាប់បងបងណាដែលគាត់មានស្បែកខ្មៅស្អាតចង់ជំរុញកោសិកាចាស់ចាស់ចោលអាចប្រើប្រាស់បានជាមួយនឹងតាឡាកម៉ូមកឈុតនេះចាគឺចំណេញច្រើនខ្លាំងមែនតើគឺបានបកដល់តែ4មុខចាអញ្ចឹងសម្រាប់ step ទី1គឺជួយបំបត្តិស្នាមឲ្យខ្មៅនៅលើស្បែកហើយសម្រាប់ step ទី2គឺជាប្រភេទ scrub score that is my favorite ចាខ្ញុំចូលចិត្ត scrub score នឹងជាងគេអញ្ចឹងសម្រាប់ scrub score នេះគឺក៏អស់ខ្លាំងមែនតើចាហើយចាឈុតឡាកម៉ូមួយឈុតមែនចាបងចង់សួរពីឈុតមួយណាដែរបងចាអញ្ចឹងសម្រាប់ spa VIP step ទី2នេះវិញគឺទុកចោលរយៈពេល10នាទី step ទី1ក៏10នាទីដែរអញ្ចឹងសម្រាប់ទី2នេះវិញគឺជាប្រភេទគឺជាប្រភេទ scrub score ដែលធ្វើឲ្យស្បែកភ្លឺចាហើយ scrub score នេះគឺសម្បូរទៅដោយវីតាមីន C ហើយធ្វើមកពីផ្កាអូគីដេចាអញ្ចឹងសម្រាប់ scrub score នេះវិញគឺធ្វើឲ្យស្បែកបងបងភ្លឺចារសាត់របស់សម្បូរទៅដោយវីតាមីន C ហើយសម្រាប់ step ទី3គឺទុកចោលរយៈពេល15នាទីគឺជាប្រភេទ mask up ស្បែកប៉ុន្តែខ្ញុំរត់ឃើញទី step ទី3ចាអញ្ចឹងសម្រាប់ step ទី3គឺជាប្រភេទ mask up ស្បែកដែលធ្វើឡើងពីផ្កាដែលធ្វើឡើងពីផ្កាលីលីចាអញ្ចឹងសម្រាប់ step ទី3នេះវិញគឺទុកចោលតែរយៈពេល15នាទីលាងទឹកចេញគឺបងបងនឹងទទួលបានស្បែកសភ្លាមភ្លាមតែម្ដងហើយសម្រាប់ step ទី4គឺជាប្រភេទទឹកដោះពពែដែលមានក្រណាត់ក្រអូបចាឲ្យធ្វើឲ្យស្បែកសហើយទន់រលោងមួយកម្រិតទៀតចាគឺពិសេសខាងមែនតើគឺអត់ចាំបាច់ត្រាំទឹកដោះគោស្ងួតទេឈុត spa ចាអញ្ចឹងសម្រាប់ឈុត spa នេះវិញទូតម្លៃពេញ30ដុល្លារចូលនៅសល់25ដុល្លារចាយកទៅគឺចំណេញច្រើនខាងមែនតើគឺបាន4មុខចា4មុខ
តែប្រអប់គឺមាន4មុខតែហើយសំខាន់គឺប្រើប្រាស់តែម្ដងនឹងឃើញស្បែកអំផ្លាច់ភ្លាមភ្លាមតែម្ដងគឺអត់ចាំបាច់ប្រើប្រាស់យូរទេចាអញ្ចឹងសម្រាប់អឹមមកប្រអប់នេះវិញគឺតម្លៃនឹង like things $30 ដុល្លារចុះនៅសល់តែ $25 ដុល្លារតែ free ដឹកជញ្ជូនដូចគ្នាចាំសម្រាប់បងបងឬអ៊ំពុំមីងអ្នកគាត់ចង់បានជាមួយនឹងផលិតផលកម៉ូអាចឆាតចូល page បានចា well like goes to buy slow bro bike មិនចឹង you gay fuck ចានថងបើសិនជាបងបងប្រើជាមួយនឹង scrap នេះហើយប្រើជាមួយនឹងប្រងចង់ប្រើជាមួយនឹងឡេមួយទៀតគឺកាន់តែល្អគឺបងបងនៅទទួលបានសាច់ស្បែកសរភ្លឺថ្លារលុងហើយស្អាតខ្លាំងមែនទែនមិនបាត់រាល់បញ្ហានៅលើស្បែកចានចឹងសម្រាប់ឡេនេះវិញគឺតម្លៃពេញ35ដុល្លារចុះនៅ28ដុល្លារ free ដឹកជញ្ជូនចាអញ្ចឹងសម្រាប់ឡេនេះវិញគឺបងមកឲ្យមើលសាច់ឡេបានចាគឺគួរឲ្យចង់លាបខ្លាំងមែនតើសំខាន់គឺមានក្លិនក្អូបទៀតចាអញ្ចឹងសំខាន់សម្រាប់ឡេនេះគឺជាប្រភេទឡេបំប៉នអញ្ចឹងគឺអត់មានផលប៉ះពាល់ទៅដល់ស្បែកឬធ្វើឲ្យស្បែកឡើងរលាកស៊ីអីទាំងអស់ចាហើយសម្រាប់ឡេនេះវិញគឺមួយកំប៉ុងមានចំនួន500 ml ស្មើនឹងកន្លះគីឡូហើយស្មើនឹងកន្លះគីឡូចាអញ្ចឹងសម្រាប់ឡេនេះវិញគឺតម្លៃពេញ35ដុល្លារចុះនៅ28ដុល្លារសម្លៃជូតមុខមួយមែនបងចាសម្រាប់សម្លៃជូតមុខគឺមួយកំប៉ុងតម្លៃ35ដុល្លារចុះនៅសល់30ដុល្លារហ្វ្រីដឹកជញ្ជូនបងអញ្ចឹងសម្រាប់សម្លៃជូតមុខនេះគឺសម្រាប់អ៊ំពុំមីងណាដែលគាត់មានបញ្ហាមុខមុនមុនកប់មុនខ្ទូមុនរោមុខមុនអលៀកចាគឺមុនក្តាំងយ៉ាងណាក៏ដោយរោជាំអាចរុយជ្រីវជ្រួញគឺអាចប្រើប្រាស់ជាមួយនឹងសិលីនេះបានហើយទោះបីជាមានបញ្ហាទាំងអស់ហ្នឹងប៉ុន្តែក៏អាចប្រើប្រាស់សិលីជុំមុខនេះដើម្បីសម្អាតជាមួយនឹងទីដីហើយនឹងជាតិពុលពីលើមុខឲ្យបានស្អាតល្អចាអញ្ចឹងសម្រាប់សិលីនេះគឺមាន60សន្លឹកអាចប្រើប្រាស់បានរយៈពេល2ខែហើយសម្រាប់បងប្អូនណាដែលគាត់ចង់បានជាមួយនឹងសម្រាប់អ៊ំពុំមីងណាដែលគាត់មានបញ្ហាមុនច្រើនខ្លាំងមែនតើឬមុខខូចខ្លាំងគឺអាចប្រើប្រាស់បាននៅក្នុងមួយថ្ងៃពីរសន្លឹកចាអញ្ចឹងអាចប្រើប្រាស់បានមួយខែអញ្ចឹងសម្រាប់ស្លៃនេះគឺអត់មានធ្វើឲ្យស្ដើងស្បែកមុខឬឡើងសរសៃក្រហមអីទាំងអស់ចាអញ្ចឹងសម្រាប់ស្លៃនេះគឺមួយកំប៉ុងតម្លៃពេញ35ចុះនៅសល់30ដុល្លារ free ដឹកជញ្ជូនចឹងនេះវិញគឺជាសប៊ូដុសខ្លួនឡាកាម៉ូអញ្ចឹងសម្រាប់សប៊ូដុសខ្លួនឡាកាម៉ូនេះវិញគឺជាសប៊ូដែលផ្សំឡើងពីកំទេចគ្រឹះខ្យងអញ្ចឹងសម្រាប់អ៊ំពុំមីងណាដែលគាត់មានស្បែកខ្មៅស្បែកអត់មានបញ្ហាខ្លួនខ្លួនខ្លួនគ្នារាល់មុនទ្រូងមុនខ្នងអីហ្នឹងគឺអាចប្រើប្រាស់ជាមួយនឹងសប៊ូដុសខ្លួននេះបានចាអញ្ចឹងសម្រាប់សប៊ូដុសខ្លួននេះគឺមាន3ពណ៌3ខ្នងគឺពណ៌ផ្កាឈូកពណ៌សហើយនិងពណ៌មាសអញ្ចឹងសម្រាប់ពណ៌ផ្កាឈូកគឺខ្នងដូចផ្កាលាវេនឌឺពណ៌សខ្នងដូចផ្កាម្លិះហើយនឹងពណ៌មាសខ្នងដូចទឹកអប់អញ្ចឹងនៅពេលដែលអង្គពុំមានប្រើប្រាស់ជាមួយនឹងសប៊ូដុសខ្លួននេះហើយគឺអត់ចាំបាច់គឺអត់ចាំបាច់ទិញទៅឆ្នៃថាវិការទិញទឹកអប់មកបាញ់ទិញតែសារតែសប៊ូនេះគឺជាប់ក្លិនជាប់នៅលើស្បែកបានយូរខ្លាំងមែនតើចាគឺហើយសំខាន់គឺបំបាត់ក្លិនខ្លួនទៀតអញ្ចឹងនៅពេលដែលអ៊ំពុំមីងប្រើប្រាស់ជាមួយនឹងសប៊ូណាដែលខុសគឺនឹងធ្វើឲ្យស្បែកស្ងួតហើយធ្វើឲ្យមានក្លិនខ្លួនក្លិនឃ្លាតទៀតចាអញ្ចឹងគឺត្រូវការប្រើប្រាស់ជាមួយនឹងសប៊ូណាដែលផ្ដល់អត្ថប្រយោជន៍ខ្ពស់ទៅដល់ស្បែកហើយសំខាន់សប៊ូនេះគឺធ្វើឲ្យទន់ហើយភ្លឺស្បែកទៀតចាអញ្ចឹងគឺមួយដប10ដុល្លារ3ដុំ25ដុល្លារគឺអ៊ំពុំមីងអាចជ្រើសរើសពណ៌និងក្លិនតាមចំណង់ចំណូលចិត្តបានចាM for M.
happy មែនណា happy ឡើងដល់ទីទៀតចាអញ្ចឹងនេះវិញគឺជាឋានមបាចំអញ្ចឹងស្រាឋាននេះវិញគឺអថាប្រយោជន៍ខ្ពស់ខ្លាំងមែនតើអញ្ចឹងស្រាអង្គពុះមីណាដែលគាត់មានបញ្ហាមុខជွាំអាចរួយឬក៏ឡើងសរសៃក្រហមគឺអាចប្រើប្រាស់ជាមួយនឹងឋាននេះបានគឺអត់មានផលប៉ះពាល់ដល់សុខភាពអីទេ500 plus 500ចាអញ្ចឹងសម្រាប់ឆ្នាំបំបត្តិជំនេះវិញគឺមិនត្រឹមតែបំបត្តិជំនទេគឺជួយបំបត្តិអាចរយឡើងមុខដែលមានឡើងសរសៃក្រហមហើយសំខាន់គឺអត់មានប៉ះពាល់ដល់សុខភាពទេគឺដោយសារតែផ្សំគឺដោយសារតែឆ្នាំនេះគឺផ្សំឡើងពីផ្លែឈើដែលបេះមកពីព្រៃអាមេซอนគឺជាផ្លែអាសៃបេរីដែលមានគុណភាពខ្ពស់ហើយក៏ជារូបមន្តមួយដែលកម្រផងដែរចាផ្លែឈើមួយដែលកម្រផងដែរដោយសារតែផ្លែនេះគឺមានតាមរដូវហើយមានតាមតំបន់ទៀតគឺសម្បូរនៅតែព្រៃអាមេซอนទេចាអញ្ចឹងសម្រាប់ឆ្នាំនេះវិញគឺជួយការពារសុខភាពអំពុមីងពីជំងឺទឹកនោមផ្អែមមហារីកហើយទោះបីជាអំពុមីងមានបញ្ហាលើសឈាមឬលើសខ្លាញ់ឬអីក៏ដោយក៏មានប៉ះពាល់ដល់សុខភាពដែរចា៎ហើយមួយទៀតគឺអំពុមីងណាដែលគាត់មានបញ្ហាគេអត់សូវលក់ឬក៏ចង់ស្រោបក្លោបអាចប្រើប្រាស់ជាមួយនឹងឆ្នាំនេះផងដែរចា៎ចឹងសម្រាប់ឆ្នាំនេះគឺមាន30គ្រាប់អាចប្រើប្រាស់បានរយៈពេល1ខែចឹងតម្លៃពេញ$30ចុះនៅសល់$30 free ដឹកជញ្ជូន25ខែក្រុងចឹងសម្រាប់អង្គពុំមីងណារីគាត់មានបញ្ហាមុខជွាំគឺអាចជွាំយូរប៉ុណ្ណាក៏ដោយគឺអាចប្រើប្រាស់ជាមួយនឹងឆ្នាំបំបត្តិជွាំនេះបានចាគឺតម្លៃសមរម្យខ្លាំងមែនតើហើយសំខាន់គឺប្រើទៅគឺបានផលពិតពិតចាអញ្ចឹងគឺមាន free ដឹកជញ្ជូន25ខែក្រុងចឹងសម្រាប់អង្គពុំមីងណារីគាត់ចង់បានជាមួយនឹងផលិតផលឲ្យកុំមួយណាគឺអាចឆាតចូលពេកដែលខ្ញុំកំពុងតម្លៃផ្ទាល់នេះបានចាចាអញ្ចឹងនេះវិញគឺជាសិលីជួមុខឡាកម៉ូដែលធ្វើឡើងពីស្លឹកជែកក្រាញ់ទឹកចាអញ្ចឹងសម្រាប់អ៊ំពូមីងណារីគាត់មានបញ្ហាដែលគាត់មានបញ្ហាមុខមុនមុនកប់មុនរោមុនខ្ទុះមុនលេបាយុភកនេះ is me ចាមុនរោជួមអាចដូចជ្រៀវជ្រួយមកក៏សូវមានសំណើមចង់ជំរុញកោសិកាចាស់ចាស់បង្កើនការលូតលាស់នៃកោសិកាថ្មីថ្មីចង់សម្អាតជំងឺទលីដីហើយនឹងជាតិពុលពីលើមកឲ្យបានស្អាតល្អក៏អាចប្រើប្រាស់ជំងឺសិលីជួមមុខនេះបាននៃសាច់សិលីនេះគឺអត់មានផលប៉ះពាល់ទៅដល់ស្បែកមុខអីទេដូចជាធ្វើឲ្យស្បែកមុខស្ដើងឡើងសរសៃក្រហមឬក៏កាន់តែរោកាន់តែឡើងមុនហើយដើរប៉ះកដៅថ្ងៃបានតិចគឺអត់បានអីគឺអត់ទេចានិយាយទៅគឺមានអត្ថប្រយោជន៍ខ្ពស់ខ្លាំងមែនតើអត់មានធ្វើឲ្យស្បែកមុខរបស់បងឡើងសរសៃក្រហមអីទេគឺជួយបំបត្តិរាល់បញ្ហានៅលើផ្ទៃមុខចាហើយបើសិនជាបងបងអត់មានបញ្ហាទាំងអស់នេះក៏អាចប្រើប្រាស់សិលីជូតមុខនេះបានដើម្បីសម្អាតជំងឺទលីដីហើយនឹងជាតិពុលពីលើមុខឲ្យបានស្អាតល្អចាអញ្ចឹងនៅពេលដែលអំពុមីងប្រើប្រាស់ skin care ទៅក៏ចូលទៅតាមនឹងដែរចឹងធម្មតានៅពេលដែលសម្អាតមុខអត់បានស្អាតគឺនៅពេលដែលប្រើប្រាស់ skin care ទៅក៏អត់បានផលដែរហើយសំខាន់គឺសម្បូរទៅដោយកោសិកាចាស់ហើយមុខសម្បូរទៅដោយបាក់តេរីនិងទលីគឺអត់មានអត់មានមុខអត់ស្អាតអត់ clean គឺអត់មានផាសុខភាពទេចាអញ្ចឹងគឺហើយធ្វើឲ្យឡើងរោឡើងសរសៃខំទៀតអញ្ចឹងគឺត្រូវការសម្អាតមុខឲ្យបានស្អាតល្អគឺម៉ាប់អប់នេះគឺអាចប្រើប្រាស់បានម៉ាកំប៉ុងនេះគឺអាចប្រើប្រាស់បានរយៈពេល2ខែមាន60សន្លឹកចាំប្រើមួយថ្ងៃមួយសន្លឹកអញ្ចឹងតម្លៃពេញ$35ចុះនៅសល់$30 free ដឹកជញ្ជូនគឺចំណេញច្រើនខ្លាំងមែនតើអញ្ចឹងសម្រាប់បងបងណារីគាត់មានបញ្ហាមុខមុនដែលខ្ញុំជឿជាក់ថាបញ្ហាមុនមួយគឺពិបាកព្យាបាលខ្លាំងណាស់គឺរំតែយើងញិចផងចាំវាចេញក្បាលផងចាញិចទៅclinic ញ៉ៃគឺច្នៃពេលវេលានឹងថាវិការច្រើនចាហើយពេលយើងមានមុខមុនទៅគឺពិបាកខ្លាំងមែនតើគឺឡើងកាហាយលើមុខចឹងណាចាអញ្ចឹងគឺយើងត្រូវការព្យាបាលបញ្ហាមុខមុននេះឲ្យបានស្អាតល្អចាចឹងតម្លៃពេញគឺ35ចុះនៅសល់$30ចាចឹងនេះវិញគឺជា
អឺសាប៊ូដុសក្នុងឡាកាម៉ូដែលមាន3ពណ៌3ក្លិនចានៅក្នុងមួយដុំនេះគឺមានចំនួន 950 ml ចឹងគឺអាចប្រើប្រាស់បានយូរខ្លាំងមែនតើហើយសំខាន់គឺសាច់សាប៊ូគឺជាប្រភេទសាប៊ូខាត់ចឹងគឺអត់មានអឺប្រហែលជាប្រភេទរាវអីទេចាហើយពេលដុសទៅគឺសឹកតែពពុះតែម្ដងចឹងស្រាសាប៊ូនេះគឺអំពុមីណែដែលគាត់មានបញ្ហាខ្លួនខ្លួនខ្លះគ្នាមុនទ្រុងមុនខ្នងចារោលអីហ្នឹងក៏អាចប្រើប្រាស់ជាមួយនឹងសាប៊ូនេះបានដែលសារតែសាប៊ូនេះគឺផ្សំឡើងពីកំទេចគឺខ្ចងចឹងគឺផ្ដល់អត្ថប្រយោជន៍ខ្ពស់ខ្លាំងមែនតើទៅដល់ស្បែកចាហើយសំខាន់គឺអឺធ្វើឲ្យស្បែកទន់ហើយរលោងផងដែរចាអញ្ចឹងសម្រាប់សាប៊ូក៏មាន3ពណ៌3ក្លិនពណ៌ផ្កាឈូកក្លិនដូចកាឡាវិនដឺពណ៌សក្លិនដូចកាមេលីហើយនិងពណ៌មាសក្លិនដូចទឹកអប់អញ្ចឹងនៅពេលដែលអង្គុយមីឬបងមកប្រើប្រាស់ជាមួយនឹងសាប៊ូនេះហើយគឺអត់ចាំបាច់ច្នៃថវិកាដើម្បីទៅទិញទឹកអប់ទៀតទេចានិយាយទៅគឺជាប់ក្លិនបានយូរខ្លាំងមែនតើចាអញ្ចឹងសម្រាប់3ពណ៌3ក្លិននេះគឺអង្គុយមីអាចជ្រើសរើសតាមចំណង់ចំណូលចិត្តបានបើយក3ដបគឺអាចយកឈូក2សក1ឬក៏3ពណ៌អីចឹងទៅចាគឺច្នៃច្រើនខ្លាំងមែនតើចឹងសម្រាប់សាប៊ូនេះគឺប្រើប្រាស់បានគ្រប់អាយុតែម្ដងចាគឺមានផលប៉ះពាល់ឬក៏ធ្វើឲ្យស្មូតស្បែកឡើងរោឡើងឡាក់ស៊ីនៅលើស្បែកអីទេចាហើយតម្លៃក៏សមរម្យដែរប្រើប្រាស់បានយូរខ្លាំងមែនតើចាបានចាអញ្ចឹងឯហ្នឹងគឺមានតែប៉ុណ្្នឹងចឹងអរគុណជំរាបលាអង្គពុះមីងទាំងអស់គ្នាដែលច្នៃពេលវេលាមើល Live ហើយបើសិនជាមានចម្ងល់ឬចង់បានជាមួយនឹងផលិតផលឡាកាម៉ូមួយណាគឺអាចឆាតចូល Page ដែលខ្ញុំកំពុងតម្លៃផ្ទាល់នេះបានចាអរគុណជំរាបលាបាយបាយ But it's...